មួយសំទោសបើសិនជាលោកបាននិយាយរួចហើយដោយសារខ្ញុំមកយឺតទី1ចង់សួរលោកថាតើកត្តាអ្វីដែលនាំឲ្យលោកកំណត់អត្តសញ្ញាណបទបទុមថ្វាយផ្កាហ្នឹងថាវាមានអាយុចាស់ជាងអ៊ីម៉ា31ហើយនិងអ៊ីម៉ា38បាទសំណួរទី2សួរថាតើក្នុងការប្រៀបធៀបតើលោកឃើញមានគេហៅថាពាក្យពេចន៍ដែលឆ្លងគ្នាដែលខ្ចីយកមកប្រើនៅក្នុងអ៊ីម៉ា31ហើយនិង38ហ្នឹងច្រើនទេរវាងបើធៀបជាមួយនឹងបទបទុមថ្វាយផ្កាបាទមានច្រើនបាទមានច្រើនកន្លែងដែលមានការទទួលឥទ្ធិពលឬក៏ឆ្លងពីរវាងសាលាចរិតទីផ្ទាំងនោះហើយនឹងបទបទុមថ្វាយផ្កាបាទខ្ញុំឧទាហរណ៍ថានៅក្នុងអ៊ីម៉ា38គឺកន្លែងដែលខ្ញុំដាក់ពណ៌ខៀវអីអញ្ចឹងនោះគឺច្រើនដែលស្តៀងគ្នាខ្លាំងទៅនឹងបទុមថ្វាយផ្កាបាទអញ្ចឹងមិនទាំងអស់ទាំងស្រុងនោះទេប៉ុន្តែកន្លែងខ្លះរបស់ខ្លះគឺស្តៀងគ្នាច្រើនបាទនឹងចំពោះអ៊ីម៉ា31នោះវិញគឺដែលមិនត្រឹមតែស្តៀងគ្នាគឺដោយតែគ្នាទាំងអស់សម្រាប់6របស់នោះបាទដោយតែគ្នាទាំងអស់លើសត្រាតែនៅក្នុងអ៊ីម៉ា31គឺលើសព្យាង្គខ្លះបាទតែក្រៅពីហ្នឹងគឺស្តៀងគឺដូចគ្នាទាំងស្រុងបាទចំពោះសំណួរទី1នេះជាបញ្ហាដែលខ្ញុំគិតថាពិបាកដែរដោយសារថាយើងដឹងថា3បទនេះគឺផ្ទាំងសាលា2និងបទុមថ្វាយផ្កានោះគឺមានតំណែងគ្នាប៉ុន្តែមួយណាចាស់ជាងគេនេះយើងគួរតែសង្កេតនិងពិចារណាពីបញ្ហានេះប្រសិនបើជាបទបទុមថ្វាយផ្កាគឺវាចាស់ជាងគឺអ្នកនិពន្ធឬក៏អ្នកចារឡើងនៅអ៊ីម៉ា31និង38នោះគឺអាចទទួលឥទ្ធិពលពីបទនោះទទួលឥទ្ធិពលយ៉ាងម៉េចគឺធ្លាប់ឮសូរពីមុនមកធ្លាប់សិក្សាដោយសារសិក្សានៅក្នុងក្រាំងឬក៏សាត្រាសក្រិតធ្លាប់ទន្ទិញឲ្យចាំស្ទាត់ដោយសារបទនេះប្រហែលជាទីចាំបាច់នៅក្នុងពិធីបុណ្យផ្សេងបាទអញ្ចឹងវាអាចឆ្លងទៅដល់ការតែងសរសេរនឹងការឆ្លងដូចអញ្ចឹងយើងឃើញជាច្រើនយ៉ាងមិននៅក្នុងសាលាចរិតប៉ុន្តែនៅក្នុងអក្សរសាស្ត្រខ្មែរមានពាក្យបច្ចចេញមកពីស្នាដៃមួយយើងឃើញដូចគ្នានឹងស្នាដៃមួយទៀតយើងមិនហ៊ានថាខ្ចីពីណាមុនទេប៉ុន្តែពិតជាមានលក្ខណៈថាបើមានពាក្យណាពីរោះពាក្យណាដែលសមស្របនឹងអ្វីដែលកំពុងតែគឺអាចដាក់យកបានបាទក៏ប៉ុន្តែនៅឧទាហរណ៍ក្នុងករណីថាបទុមថ្វាយផ្កាគឺតែងតាមក្រោយសាលាចរិតផ្ទាំងពីនោះទេតើវាអាចកោងឡើងយ៉ាងដូចម្តេចដែរគឺនៅក្នុងសតវត្សទី19ប្រហែលជាមុននឹងទៀតបណ្ដាជាពិសេសសតវត្សទី9នេះយើងឃើញនឹងសតវត្សទី20ក៏មានដែរមានសាលាចរិតដែលសរសេរអក្សរសម័យនឹងជាច្រើនគេថាខ្ញុំបានមកនេះបានមកព្រះនគរបានចម្លងអក្សរឬក៏ចម្លងគេប្រាប់ពីចម្លងអក្សរលោកគ្រូបាទនឹងការចម្លងអក្សរនោះគឺខ្ញុំអត់ទាន់ច្បាស់ថាគេធ្វើយ៉ាងម៉េចដែរអញ្ចឹងអាចមានករណីថាអ្នកនិពន្ធអ្នកប្រាជ្ញនៅក្នុងសតវត្សទី19ឬក៏ទី20ខាងដើមនោះគឺទៅអញ្ជើញទៅប្រាសាទអង្គរវត្តឃើញសាលាចរិតពីផ្ទាំងនេះនឹងឃើញថាអូមានពាក្យព្រោះនេះខ្ញុំចង់ក្រងបណ្ដឹងបទុមការបទុមថ្វាយផ្កានោះចង់ជាបទថ្មីឡើងនេះវាអាចមានមែនក៏ប៉ុន្តែខ្ញុំគិតថាករណីទី2ហ្នឹងវាមិនសូវគួរឲ្យកើតឡើងដោយសារពីរយ៉ាងមួយគឺឯកសារចាស់ជាងគេដែលយើងឃើញគឺ100ឆ្នាំជាងឯកសារសំណេកដៃជាសត្រាសក្រិតជាសម្បិតាក្រដាស់ដែលទុកនៅទីក្រុងប៉ារីសនោះគឺមានវ័យចំណាស់ជាង120ឆ្នាំដែរអញ្ចឹងគឺ
មានវ័យចំណាស់ឆ្ងាយណាស់ច្រើនណាស់ដែរនិងក្នុងឯកសារទាំងនោះឃើញមានពាក្យខុសគ្នាច្រើនណាស់បែរថាបទនេះ100ឆ្នាំមុននៅស្រុកខ្មែរបានផ្សព្វផ្សាយទូទៅខេត្តជាច្រើននិងមានដោយថាសំណាក់មានប្រពៃណីផ្សេងបាទចឹងបែរថាប្រហែលជាមានអាយុចាស់ជាងហ្នឹងម្យ៉ាងវិញទៀតគឺតាក់ទងទៅនឹងហេតុអីបានមានពាក្យលើសព្យាលើសកំណត់ព្យានៅអ៊ីម៉ាបើសិនបើនេះជាការតែងលើកដំបងហេតុអីបានជាដាក់ពាក្យលើសព្យាដោយវាអត់តំណងទេអញ្ចឹងបើដាក់ពាក្យថាចាំបំរើឲ្យអស់សក្តីប៉ុន្តែត្រូវជាបើចាំបំរើឲ្យអស់ក្តីវាត្រឹមត្រូវទៅនឹងកំណត់ព្យាទៅវិញណាម្យ៉ាងមួយទៀតគឺហេតុអីបានជាចាប់ដើមដោយវាមានពាក្យកាប់មែនតែវាអត់គ្រប់របស់អត់គ្រប់ clear គឺរបស់នេះវាត្រឹមតែមាន3 clear ទេអញ្ចឹងបើនេះជាការតែងនៅកំណាប់ខាងដើមនឹងបន្ទុំផ្លែផ្កាគឺខាងក្រោយនោះវាដូចវាអត់សូវសមស្របទេបាទដូចជាពាក្យលើសជាងនេះដែរបានជាខ្ញុំគិតថានឹងអះអាងថាប្រហែលជាបតុំផ្លែផ្កានោះគឺតែងសរសេរមុននិងស្លាតចរិតនោះគឺបានទទួលឥទ្ធិពលពីបទនោះនិងសរសេរតាមក្រោយបាទ comparing Smote to other performative traditions. So like what's the solid proof that Smote is an art form that we can only associate with the middle period other than these inscriptions? So in other words, your question is like what are the earliest origins of Smote? Okay. So there's different ways to think about this question, and it has to do with like what do we mean by Smote? And there's perhaps a certain modern tendency to, and I may be partially responsible for this, for reifying Smote as a thing. But it seems that not just in Cambodia, but in many places around the world, poetry is recited. Poetry is fundamentally an oral practice, and that the written component of poetry accompanies that. And Smote, one way to think about in the most basic way is the, at least this is the way we use the word in the 20th century, is it means, we use it to refer to the recitation of poetry, the oral manifestation of poetry. So as long as there's been poetry in Cambodian culture, which is forever, as in any culture, we presume, there's artful ways in which language is arranged, then there's ways of reciting it. So we can't really think of a particular beginning to it, I think. But I think we can think about specific times in which things were transforming, but then the evidence starts to get really thin. So, for instance, Lotus Flower Offering, we may have evidence that this text existed in the 17th century, but we have no idea how it was chanted. We have no idea what the melody was. There's some evidence from the manuscripts at the way the punctuation is done that suggests that it was done in a similar melody to today, in other words, a melody that divides each stanza into 2 parts. That may be likely. But other than that, it's very difficult to tell. And is the mere presence of texts that we think of as Smote today a sign that it existed back then? I don't know. So there is some very specific, so the word Smote does exist in ancient Khmer. It's pronounced Smoot, most likely. And this word also exists in old Thai inscriptions from Sukhothai. The word Smoot is used, and Smoot means Naksot or Naksot. The person who recites is the Smoot, or the Smote. But that's the meaning has changed from that to mean something different. But we don't know when that took place. So I think in that part it's hard for me to say. I think I wanted to ask that question to have that clarity because I'm thinking like of art forms like cow, because Bo Savro has said that linguistic evidence for cow first emerges in the middle period, but I think Lugubon Supira, who's sitting right in front there, had already mentioned that word cow was being used in old Khmer inscriptions from the 10th century. And so, is there the possibility for like when there's a religious transformation and transition that there's some carryover in form and do you know what I mean? Like, for example, the dance form, even though it may have been
used for a primarily Hindu religious context is now being used in a Buddhist context. And so if there was any possibility for that to happen with the art of Smode. Absolutely, I think there's definitely a possibility. I think the evidence is much more thin than it is with regards to Lakang Kaul or to dance forms. Just because we don't have the kind of linguistic evidence, Smode is not usually done with an instrument. So we have these wonderful lists of instruments in inscriptions. We have terms relating to dancing and all that. So we have some very specific evidence. But for Smode, certainly the texts the important Brahmanist texts were being recited in some way. There was definitely recitation. Does that mean it's the same thing as what we call Smode today? I think it's hard to say. ពាក្យសូត្រនោះមានយូរហើយវាដើមដាក់សូរយើងព្រោះណានៅក្នុងខ្មែរបុរាណយូរណាស់ហើយសួតខ្មែរណាហើយតែយើងសពថ្ងៃថាស្មូតនេះយើងប្រើជាកិរិយាណាជាប៉ុន្តែពីមុននោះវាមានសំនួតវាយើងបើសិនតែពាក្យនោះវាមានដល់សពថ្ងៃវាទៅជាសំណូតណាដែលយើងទៅសេសពថ្ងៃមានតជើងរយហ្នឹងតាមពិតទៅវាខុសទេណាពាក្យនោះពាក្យខ្មែរទេមិនមែនពាក្យសំស្ក្រឹតពាក្យបាលីទេប៉ុន្តែធម្មតាស្មូតវាត្រូវវាសំតែមានន័យថាអ្នកសូត្រព្រោះអីវាគេហៅនំដល់រងវាមានជាងមកមិនទៅដល់ប៉ុន្តែចេះខ្ញុំចាប់អារម្មណ៍ថាចេះអាដែលយើងច្បាស់ថាណាខ្ចីណានោះដូចថាតើសាលាចរិតខ្ចីពីពាក្យដែលមានមុនឬអីដែលច្បាស់នោះវាកើតឡើងសពថ្ងៃថ្មីនៅសហរដ្ឋអាមេរិកនេះបានយើងដឹងថាអ្នកណាធ្វើតាមអ្នកណាហើយបើអស់នៃសំណួរហើយសូមបញ្ចប់ត្រឹមហ្នឹងតែសូមអរគុណលោក Trend Walker យ៉ាងអាណែកខ្ញុំនិយាយស្ដីបានដល់